ខ្ញុំគិតថាយើងគួរតែត្រូវគោរពនៅវិធានច្បាប់តាមប្រទេសនីមួយៗពិតហើយយើងយល់អំពីការកង្វល់នានាក៏ប៉ុន្តែគេត្រូវតែសិក្សាអំពីអង្គហេតុនិងអង្គច្បាប់ឲ្យបានច្បាស់កុំដាក់បញ្ហាទាក់ទិននឹងរឿងផ្លូវច្បាប់ទៅជឿសកម្មភាពនយោបាយដែលវាមិនយុត្តិធម៌សម្រាប់កម្ពុជានោះទេហើយក៏វាមិនយុត្តិធម៌សម្រាប់ប្រទេសទាំងឡាយដែលគេបានអនុវត្តច្បាប់នៅក្នុងប្រទេសរបស់គេហើយបែរជាយើងទៅរារាំងខ្ញុំបាននិយាយហើយភាពសមស្របមនោគមវិជ្ជាការគ្រប់គ្រងនៅភាពសមស្របក្នុងប្រទេសមួយមិនប្រកាសថាយកទៅអនុវត្តនៅក្នុងប្រទេសមួយផ្សេងទៀតបានទេនេះវាជារឿងធម្មតាខ្លាំងណាស់ប្រជាធិបតេយ្យនៅប្រទេសជប៉ុនគឺមានបែបផែនមួយទៅប្រជាធិបតេយ្យនៅកូរ៉េខាងត្បូងមានបែបផែនមួយទៅប្រជាធិបតេយ្យនៅក្នុងប្រទេសនេះប្រទេសនោះមានបែបផែនមួយទៅដូច្នេះយើងគួរគោរពគ្រាទៅលើបញ្ហានេះហើយយើងខ្ញុំស្ថិតនៅក្នុងដំណាក់កាលហើយខ្ញុំសូមនិយាយឲ្យច្បាស់កន្លងទៅនេះប្រហែលជាអស់លោកមានការតាមដានអំពីសភាពការកម្ពុជាខ្ញុំសូមប្រកាសថ្ងៃនេះថាវិធានការច្បាប់នឹងត្រូវតែបន្តចំពោះជនដែលត្រូវបានចោទប្រកាន់ទន្ទឹមនេះខ្ញុំក៏កំពុងរង់ចាំការធ្វើសង្គ្រាមមួយឲ្យទុកឲ្យគេធ្វើសង្គ្រាមដែលគេបានប្រកាសថានឹងចលនាឲ្យពលរដ្ឋខ្មែរខ្លះនៅជប៉ុនខ្មែរខ្លះនៅកូរ៉េខាងត្បូងខ្មែរខ្លះនៅថៃខ្មែរខ្លះនៅក្នុងប្រទេសកម្ពុជាធ្វើសង្គ្រាមដើម្បីមកចាប់ខ្ញុំដរាបណាគេមិនទាន់ធ្វើជាប់ទេខ្ញុំក៏មិនទាន់ធ្វើអីដែរអញ្ចឹងខ្ញុំសូមប្រកាសដោយចំហពីទីនេះឲ្យពិភពលោកបានដឹងថាខ្ញុំកំពុងរងចាំសង្គ្រាមមួយដែលវានឹងកើតឡើងតាមរយៈការប្រកាសរបស់ជួនក្បត់ជាតិគេហៅថាឆ្កែមកក្បាលដែលស្រែកពីក្រៅប្រទេសប្រកាសឲ្យប្រជាពលរដ្ឋចាប់ហ៊ុនសែនអញ្ចឹងខ្ញុំមិនធ្វើអ្វីផ្សេងទៀតក្រៅតែពីដំណើរការផ្លូវច្បាប់ហើយទុកលទ្ធភាពឲ្យឆ្កែមួយក្បាលដែលស្រែកពីបរទេសឲ្យកងទ័ពបះបោឲ្យប្រជាពលរដ្ឋបះបោហើយចាប់ហ៊ុនសែនយកទៅប្រន់ទៀតទៅខ្ញុំទុកពេលឲ្យគេធ្វើដល់រាប់ណាគេមិនតាន់ប្រកាសចុះចាញ់សង្គ្រាមនេះទេខ្ញុំក៏មិនតាន់ធ្វើអ្វីផ្សេងទៀតដែរហើយខ្ញុំដំណើរការទៅតាមអ្វីដែលខ្ញុំកំពុងតែធ្វើហើយនឹងដាក់ចេញនៅគោលដៅតែកិនជាមួយនឹងដំណើរការសេដ្ឋកិច្ចហើយក៏ដំណើរឥឡូវនេះកំពុងតែដំណើរការទៅនឹងបោះឆ្នោតក្រុមប្រឹក្សាខេត្តរាជធានីហើយក្នុងប្រហែលថ្ងៃនេះកាលពីថ្ងៃអាទិត្យនេះនឹងរៀបចំការបោះឆ្នោតនៅខែក្រុងទុកនៅខែឧសភាឆ្នាំ2022នៅការបោះឆ្នោតឃុំសង្កាត់នឹងត្រៀមធ្វើការបោះឆ្នោតនៅខែកក្កដាឆ្នាំ2023ឆ្នាំ2023សម្រាប់ការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រយើងខ្ញុំបានផ្ដល់លទ្ធភាពសម្រាប់អ្នកដែលជាប់បម្រាមនយោបាយជ្រើសរើសខ្លួនឯងទៅណែជ្រើសរើសដើម្បីសម្រេចចិត្តមកធ្វើបកនយោបាយធ្វើនយោបាយឡើងវិញ
យើងខ្ញុំផ្ដល់សិទ្ធិឲ្យពួកគេប៉ុន្តែយើងខ្ញុំនឹងមិនផ្ដល់ឲ្យដោយគេមិនបានសុំទេដោយគេមិនបានសុំទេយើងគេជ្រើសរើសទៅខ្ញុំទុកលទ្ធភាពឲ្យគេជ្រើសរើសទាំងអស់ណៃជ្រើសរើសចូលរួមបោះឆ្នោតឆ្នាំ2022ដោយសុំសិទ្ធិធ្វើនយោបាយឬក៏រងចាំឲ្យមានការបោះឆ្នោតឆ្នាំ2022បោះឆ្នោតគុំសង្កាត់2022រួចហើយបំរាមនឹងត្រូវជាប់នៅខែវិច្ឆិកាឆ្នាំ2022ដូច្នេះពេលនោះណែចាំណែធ្វើអានឹងរឿងរបស់គេខ្ញុំទុកសិទ្ធឲ្យគេតែខ្ញុំក៏រងចាំមើលថាសង្គ្រាមដែលគេបានប្រកាសនេះតើគេធ្វើអ្វីចំពោះខ្ញុំខ្ញុំចង់ទុកឲ្យគេមួយគេហៅទុកសេរីភាពឲ្យគេបើយើងខ្ញុំប្រកាសខុសពីផ្លូវនេះគេនឹងចាត់ទុកថាយើងខ្ញុំកំពុងចាញ់សង្គ្រាមខ្ញុំមិនអាចចាញ់សង្គ្រាមហើយក៏រងចាំមើលតើគេអាចធ្វើអ្វីខ្ញុំបានព្រោះគេខ្លាំងខ្លាំងប្រកែណាស់ទៅលើបញ្ហាការធ្វើឲ្យមនុស្សដើម្បីចាប់ហ៊ុនសែនយកទៅប្រន់ទៀតទោះនៅក្នុងពេលដែលហ៊ុនសែនកំពុងគ្រប់គ្រងប្រទេសគ្រប់គ្រងប្រទេស